Welcome back to my video lesson again. So today I'm just going to talk about two phrases which are very often confused by the English learner. Okay, chứngភាគច្រើនអ្នកប្រើប្រាស់ភាសាអង់គ្លេសច្រើនតែច្រឡំគ្នាពាក្យ clear in the end ឬក៏ at the end. អូខេចឹងពាក្យហ្នឹងខ្មែរភាសាខ្មែររបស់យើងមានន័យថាទីបំផុតណាឬក៏ចុងបញ្ចប់ប៉ុន្តែលក្ខណៈប្រើក្នុងភាសាអង់គ្លេសគឺមិនដូចគ្នានោះទេ in the end និង at the end ឥឡូវទៅចំណាំថា in the end ហ្នឹងស្មើនឹងពាក្យថា finally ចុងក្រោយឬក៏ទីបំផុតប៉ុន្តែពេលដែលយើងប្រើ at the end គឺឆ្លងកាត់ preposition មួយ of ហើយយើងដាក់ស្អីមួយនោះមកដែលយើងចង់និយាយឧទាហរណ៍ at the end of the month ចុងសប្តាហ៍ចុងខែ at the end of this week ចុងសប្តាហ៍នេះ at the end of the day ចុងថ្ងៃនេះទីបំផុតនៃថ្ងៃនេះអញ្ចឹងទៅណា Okay so I want to visit okay like that you I want to visit you at the end of this month ចុងខែនេះខ្ញុំចង់ទៅលេងអ្នកOkay at the end of this month ឃើញទេនេះយើងប្រើ of មួយទៀតហើយមានពាក្យ this month អូខេមានពាក្យស្អីមួយទៀតនៅបន្ទាប់ពីវាប៉ុន្តែបើសិនជាយើងប្រើ in the end យើងប្រើអត់មានប្រើ of មកទេអត់មាន link តទៅទៀតទេ at the end of the story ចុងរឿងចុងសាច់រឿង the man died បរិសនោះបានស្លាប់ in the end you got successទីបំផុតអ្នកបានជោគជ័យហើយអញ្ចឹងពាក្យថា in the end យើងមើលកាលណាប្រើនៅខាងដើមយើងប្រើសញ្ញាcomma អូខេ in the end they reach the city ទីបំផុតពួកគេបានទៅដល់ទីក្រុង reach the city ដល់ទីក្រុងណាយើងអាចប្រើថា at the end they reach the city ទេពីព្រោះកាលណា at the end ត្រូវតែបញ្ជាក់ទៅដោយស្អីមួយ of something អូខេកុំឲ្យមានការយល់ច្រឡំថាទីបញ្ចប់ដូចគ្នាទីបញ្ចប់ដូចគ្នាវាខុសគ្នាដូចម៉េចនោះគឺវាខុសគ្នាត្រង់កន្លែងថាបញ្ជាក់ស្អីមួយនោះគឺយើងប្រើ at the end of អូខេ at the end of my high school study អូខេទីបញ្ចប់នៃការសិក្សានៅវិទ្យាល័យ I got success អីចឹងទៅណាអូខេអញ្ចឹងភាពខុសគ្នារវាងពាក្យ clear in the end និង at the end មានប៉ុណ្ណឹងអូខេ so I hope that you understand this lesson and you learn something from this see you in the next video thank you